ខេត្តបន្ទាយមានជ័យនិងមានរថយន្តក្រុងសាធារណៈជាលើកដំបូងនៅឆ្នាំ2020ខាងមុខនេះរដ្ឋបាលខេត្តបន្ទាយមានជ័យគ្រោងដាក់ឲ្យដំណើរការរថយន្តក្រុងសាធារណៈតភ្ជាប់ពីក្រុងប៉ោយប៉ែតឆ្ពោះទៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យក្នុងឆ្នាំ2020ខាងមុខនេះដើម្បីបង្កភាពងាយស្រួលនិងសម្រួលចរាចរណ៍ដល់ប្រជាពលរដ្ឋលោកអ៊ំរិទ្ធិអភិបាលខេត្តបន្ទាយមានជ័យបានប្រាប់សារព័ត៌មានការពីពេលថ្មីៗនេះថាខេត្តបានសម្រេចឲ្យដំណើរការរថយន្តក្រុងសាធារណៈ20នាទីម្ដងដែលតភ្ជាប់ចរាចរណ៍ប្រជុំជនទាំងពីរប្រើប្រាស់មុនគេបង្អស់បន្ទាប់ពីទីក្រុងភ្នំពេញដោយផ្ដល់ជូនប្រជាពលរដ្ឋដោយមិនគិតថ្លៃរយៈពេល3ខែលោកបន្តថាគោលបំណងនៃការដាក់ឲ្យដំណើរការនេះគឺសម្រួលការធ្វើដំណើរកាត់បន្ថយការចំណាយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឲ្យធ្វើឲ្យជីវភាពប្រជាពលរដ្ឋកាន់តែមានភាពល្អប្រសើរលោកបន្តថាសេវារថយន្តក្រុងខាងលើនេះមានរថយន្ត15គ្រឿងនឹងដាក់ឲ្យដំណើរការនៅឆ្នាំ2020ខាងមុខនេះដោយជំហានបន្ទាប់នឹងអាចដាក់ឲ្យដំណើរការពីក្រុងប៉ោយប៉ែតឆ្ពោះមកក្រុងសេរីសោភ័ណបន្ថែមទៀតលោកបានគាំទ្រទាំងស្រុងចំពោះគម្រោងរថយន្តក្រុងនេះនិងបានអំពាវនាវដល់ប្រជាពលរដ្ឋប្រើប្រាស់សេវានេះទាំងអស់គ្នាការធ្វើដំណើរពីក្រុងប៉ោយប៉ែតទៅស្រុកម៉ាឡៃមានចម្ងាយប្រមាណ40គីឡូម៉ែត្រទីតាំងចំណតបានរៀបចំរួចជាស្រេចហើយអាចដំណើរការនៅដើមឆ្នាំក្រោយនេះលោកបញ្ជាក់ទៀតថានេះគឺជាដំណឹងល្អមួយសម្រាប់ប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យជាពិសេសប្រជាពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតនិងស្រុកម៉ាឡៃប្រសិនបើចង់ធ្វើដំណើរទៅកាន់គោលដៅណាមួយនឹងមិនអស់ថវិកាឡើយ។